បាយក៏ចេះដាំម្ហូបក៏ចេះធ្វើលុយក៏ចេះរកបើយកប្រពន្ធមកតើឲ្យគេធ្វើអីទៅបើខ្ញុំចេះសពគ្រប់ហើយហ្នឹងអូត្រូវហើយយកប្រពន្ធមកកុំឲ្យស្ងាត់ផ្ទះបបួលប្រពន្ធឆ្លោះគ្នាព្រឹកថ្ងៃល្ងាច មនុស្សស្រីពេលតនេះគាត់ចូលចិត្តបបួលយើងឆ្លោះគ្នាអញ្ចឹងហើយបើសិនជាយើងអត់ឆ្លោះជាមួយគាត់ទេគាត់ប្រកាច់យកបដ ாய் ម៉ែខ្ញុំថាអញ្ចេះមនុស្សស្រីដែលល្អតតែឆ្នះនិយាយច្រើនហើយតប៉ែហើយចូលចិត្តរោរឿងយើងខុសរបៀបគិតថាយើងនឹងមានស្រីញីអូនបងអីចឹងហើយចូលចិត្តគិតតែឯងតែឯងហ្នឹងគិតថាយើងនឹងក្បត់គាត់ម៉ែខ្ញុំផ្ដាំទៀតបើសិនជាកូនឯងជួបមនុស្សស្រីបែបហ្នឹងគឺថាអូយល្អណាស់ដូចមាសទឹកដប់អូយគាត់តែលឺម៉ែខ្ញុំនិយាយហ្នឹងព្រឺរោមដែរហ្នឹងខ្លាចហ្មងអាពាក្យថាធ្វើអីដឹងខ្លួនឯងនិយាយទៅអាដឹងក៏ខុសអាមិនដឹងក៏ខុសខុ ម្ដាយហ្នឹងចូលមួយទឹកព្រោះអាកូនហ្នឹងវាទៅចេះដើរទេតាទេតាហើយទៅចេះនិយាយមួយម៉ាត់មួយម៉ាត់ណា ចាចា ដល់ម្ដាយហ្នឹងអាងទៅប្តីទៅធ្វើការបាត់នោះអត់បាត់ទ្វារទេអាកូនហ្នឹងវាចូលបន្ទប់ទឹកដែរ អា ម៉ែវាពងដុសក្អែលឆុចឆាច់ឆុចឆាច់ចាំងាកមកតែវាដូចវាចាប់អារម្មណ៍ទៅហ្នឹងវាចង្អុល ហ្នឹងណា អល់អីគេហ្នឹងម៉ាក់ចាំម៉ែវាថាដាច់ដុសឆ្នាំងចេះថាបថយឲ្យកូនចេញណាហើយវាវានៅសួរទៀតដាច់ដុសឆ្នាំងហ៎ហើយទិញថ្លៃម៉ានកូនហ្នឹងវាចេះ ចា ម៉ែវាថា500ហើយសួរទៅអី500ហ៎ចេញបាត់ទៅ ចាចា ចាស្អែកឡើង ហើយឡើងមិនបង ឪវាចូលមួយទឹកម្ដងវាចង់ដឹងថាឪវាមានដៃដុសឆ្នាំងអត់វាទៅពួនអាជ្រុងបន្ទប់ទឹកមុន ពួនហើយមិនដឹងបង ឪវាអត់ដឹងកូននៅហ្នឹងឯង ចា មួយទឹកឈូឈូចាំងាកមកអឺប៉ាមានដៃដុសឆ្នាំងដែរប៉ាទិញថ្លៃម៉ាន សួរទៀត សួរទៀត ចា ឪវាថា300 300ហើយវាចេញបាត់ទៅ ចាចា ស្រាប់តែស្អែកឡើងនេះបាយជុំគ្នាចំថ្ងៃអាទិត្យណាណា អេរឿងមួយដល់3ថ្ងៃហ្មងបង អាគេថតចឹងដល់ពេលជុំគ្នាហ្នឹងអាម៉ែហ្នឹងចេះបញ្ចុកកូនហ្នឹងកូនចេះរត់អត់ស៊ីទេ ចា ដល់ពេលមកទូវាឃើញមុខម៉ែវាចេះញឹមញឹមមកទូវាស្ដីឲ្យម៉ែវាអាម៉ាក់ចាញ់បោកចិនណាដៃដូចឆ្នាំងម៉ាក់ទិញ500ប៉ាទិញតែ300មានដងកាន់ទៀតណោះ យប់ឡើងឡើងលើផ្ទះ ឡើងទៅលើផ្ទះ នៅមីងឯក្មួយ អូ ទៅដល់ជុងវឹកមីងដល់ពេលមីងនោះអូលោកចៅឲ្យចង់បានអីផ្ទះខ្ញុំនោះអត់មានអីទេនេះសោទូនោះនោះណែសោផ្ទះសោអីឲ្យទាំងអស់ ឲ្យគេទាំងអស់ អត់ទេអត់ចង់បានអីទេអូយលោកចង់បានអីខ្ញុំឲ្យហ្នឹងទៀនកុំតែសម្លាប់ខ្ញុំចង់រំលោភមីងឯង អូយចៅអីចង់បានអីចង់ទៅចង់លោប ប្រពន្ធអានេះក្មួយនោះហេក្មួយស្រីហ៎ អឺ កុំលោភគាត់គាត់ចាស់ហើយបើមិនលោភលោភខ្ញុំវិញចោះ អឺ ស្រាប់បើមីងថាថ្ងៃកុំចេះទុកឲ្យលោកចៅសម្រាចខ្លួនលោកទៅ ចែចែចែឯងនៅកំមុំមែន កំមុំស្អីមានប្តីអាចារ្យកូនពីរ ហាចុះមានគេប្រាប់ខ្ញុំថាចែឯងនៅកំមុំ អូអញមិនទៅភ្លើទុកកំមុំឲ្យអាងាប់ណាបោកទេ តាអ្នកមើលមានណាតនីអត់យើងស្រឡាញ់គ្នាលេងលេងហ៎ ទៀតហើយចេញមកចង់បោកទៀតហើយថៃបានតែបបួលទៅស្រឡាញ់លេងលេងចឹងមិនស្រឡាញ់មែនទេទៅ យើងស្រឡាញ់យូរយូរទៅក្រែងបានមានតេនទៅមិនទៅចា មកមិនចេះផឹកទៀតខ្ញុំលែងចោលហើយ បាទអូនទោះបីបងមិនចេះផឹកក៏បងព្យាយាមដែរដើម្បីអូនហើយនឹងឲ្យក្មេកកុំឲ្យខ្មាស់អ្នកចិត្តខាង អើអញ្ចឹងបានសំជាកូនសាឪ ខ្ញុំប៉ាត់ជាមានមោទនភាពណាស់អើនៅពេលដែលប្តីខ្ញុំនិយាយពាក្យហ្នឹង បងនឹងរៀនផឹកឲ្យចេះដើម្បីឲ្យគ្រួសារយើង មានសុភមង្គល ឯងមិនបាច់ដល់សារតែបានដេកជាមួយខ្ញុំម្ដងឈរខាងខ្ញុំទេអរគុណដែលឯងបានជួយខ្ញុំចាប់ពីពេលនេះទៅរវាងយើងទាំងពីរគ្មានអ្នកណាជំពាក់គ្នាទេ និយាយអត់ជំពាក់អាម៉េចហៅអញមកដេកតន់ឲ្យលុយអញផងអញទៅណាមិនអញឈរនឹងមិនលុយលុយលុយថ្លៃដេកជួលអញមកដេកលុយឲ្យតែលុយមកអញទៅហើយលុយលុយថ្លៃដេក ខ្ញុំមានការងារឲ្យនាងធ្វើបាននាងព្រមធ្វើខ្ញុំអាចឲ្យរួចបំណុល ហើយពិតមែនទេលោកលោកខ្ញុំអាចធ្វើបានទាំងអស់ណាមិនថាការងារធ្ងន់ឬក៏ស្រាលយ៉ាងណាខ្ញុំអាចធ្វើបានទាំងអស់សូមលោកលោកប្រាប់ខ្ញុំមក ធ្វើបានគ្រប់យ៉ាងមែនទេអូខេស្ដាប់ឲ្យច្បាស់ណាខ្ញុំចង់ឲ្យនាងធ្វើជាប្រពន្ធរបស់ខ្ញុំ Sorry sorry បងជួយយកខ្ញុំទៅចិញ្ចឹមមួយអបង យកមករកខ្មោចអុយអត់ទេស៊ីតែមកពោះរួចដូចកែបចេះយកមកចេះមិនកើត អត់ចិត្តមែនបង ចិត្តឯណាបើមនុស្សមានប្រាក់នោះចាំខ្លួនឯងទូចាំឲ្យរស់ខ្លួនឯងទូអាមនុស្សមានប្រាក់ដែរណាស៊ីមកពោះរួចដូចកែបដែរប្រាក់ផឹកពេក៏មាន មេម៉ាយមេម៉ាយឥឡូវបកែថែរៀងថែសម្ផស្សស្អាតស្អាតដល់កមិនថាកូនមួយកូនពីរទេលោកអើយនៅខាងក្រៅស្អាតស្អាតហ្មងតែម៉ាយខ្លះមានសាច់តំណងតំណងណាបងប្អូនតែខ្ញុំចូលចិត្តម៉ាយមានសាច់មានសាច់តិចតិចស្អាតហ្មង ចាស់ហើយតែនៅតែចង់ក្មេង អូតើអាណាចង់ចាស់ដូចគ្នាញីញ័រ សឿថាមួយថ្ងៃហ្នឹងចាស់ហើយតែចង់នៅតែក្មេង ហ្នឹងហើយមនុស្សម្នាក់ម្នាក់ហ្នឹងគេចង់ក្មេងណាស់បានគេខំលេបថ្នាំព្យាបាលហ្នឹង ចាស់ ពេលពីអូនចិត្តខ្លួនមានតែដប់ស្រាជួយដោះស្រាបង្ហាពេលដែលខ្ញុំយំអូនមានស្រីអាស្រ័យហ្វេមបងដូចជាប់តើអូនលឺសំលេងយំបងទេអូនចង់ជីងចយបងតែមិនបានស្ដាប់ បងរវល់ទៅណាបាត់ប្រហែលថ្ងៃអូននឹកបងណាផ្ញើលុយឲ្យអូនចាយផងណាអូនអស់លុយចាយហើយ ឆ្លោះគ្នាជាមួយប្រពន្ធតិចតួចដើរឆាត់ទៅស្រីបង្កើត account ផ្សេងហើយប្រាប់គេថាបែកគ្នាហើយប្រាប់គេថាលែងគ្នាហើយ ខ្ញុំអត់ដឹងទេខ្ញុំអត់ដែរមានរឿងអញ្ចឹងអត់ដែរឆាតទេចាឯងទេ បងចូលចិត្តអូនឯងបងពេញចិត្តអូនឯងយូរហើយ Sorry sorry